ដំណ ্লাই ប្រេងលក់រាយនៅកម្ពុជាបាននឹងកំពុងបន្តកើតឡើងដំណ ্লাই លក់រាយប្រេងឥន្ធនៈនៅតែបន្តឡើងថ្លៃជាបន្តបន្ទាប់ចាប់តាំងពីពេលកណ្ដាលខែធ្នូឆ្នាំ2021រហូតដល់ដំណាច់ខែមករាឆ្នាំ2022នេះ គណៈដែរមជ្ឈដ្ឋាននៃប្រេងអ៊ិនធឺណិតនៅកម្ពុជាលើកឡើងថាការលក់រាយប្រេងអ៊ិនធឺណិតមានការថយចុះគួរឱ្យកត់សម្គាល់បើតាមសេចក្តីជូនដំណឹងពីក្រសួងពាណិជ្ជកម្មបានឲ្យដឹងថាថ្លៃប្រេងក្រមអ៊ិនធឺណិតលក់រាយបានបន្តឡើងថ្លៃក្នុងនោះការពីថ្ងៃទី16ដល់31ខែធ្នូឆ្នាំ2021ប្រេងសាំងធម្មតាតម្លៃ4100រៀលហើយចាប់ពីថ្ងៃទី1ដល់ថ្ងៃទី15ខែមករាឆ្នាំ2022 មានតម្លៃ4200រៀលនិងចាប់ពីថ្ងៃទី16ដល់ថ្ងៃទី31ខែមករាឆ្នាំ2022បន្តឡើង4350ពៀលក្នុង1លីត្រអ្នកសេដ្ឋកិច្ចលើកឡើងថាការបន្តឡើងថ្លៃនៃតម្លៃប្រេងអន្តរណេនេះដូចសារតែសន្ទੂសនេះភាសាហ៊ុននៃថ្លៃប្រេងអន្តរណេឡើងថ្លៃផងនិងតម្រូវការប្រេងអន្តរណេសម្រាប់វិស័យផលិតកម្មនៅតាមរោងចក្រពីបណ្ដាប្រទេសផ្សេងផ្សេង ជាពិសេសចន្ទមានសន្ទុះតម្រូវការប្រេងកាល់ឡាំងខ្លាំងក្រោយពីវិបត្តិ Covid-19 បានទូស្រាលបន្តិចលោកគីសេរីវាត់អ្នកជំនាញសេដ្ឋកិច្ចនាយកបណ្ឌិតសភាកម្ពុជាបានប្រាប់ឲ្យដឹងថាតម្រូវការទំលើពេកអន្តរជាតិច្រើនការគត់កុងដោយអង្គការនៃប្រទេសផលិតប្រេងឬហៅកាត់ថា OPEC ដែលជាស្ថាប័នផ្តាច់មុខទៅលើការគត់កុងប្រេងអន្តរជាតិបានកំណត់ចំនួនគត់កុង គបសំនឹងការថមថយនៅដំណែងជំនួសប្រេងផលប៉ះពាល់នៃបតិឋាននឹងវិបត្តិនៅប្រទេសស្រីលង្កាដែលរញច្រានឲ្យប្រេងអ៊ិនធឺណិតឡើងថ្លៃជាបន្តបន្ទាប់លោកបានបញ្ជាក់ថាតម្លៃប្រេងអ៊ិនធឺណិតនេះការឡើងឬចុះផ្លៃអាស្រ័យទៅលើដំណើការប្រ ap ប្រាស់និងការគ្រប់គ្រងប៉ុន្តែយើងក៏ពាក់ព័ន្ធនឹងកត្តាការវិវត្តនៃរូបវត្ថុរបស់សហរដ្ឋអាមេរិកផងដែរលោកស៊ើនិចតាមានចាស់ស្ថានីយប្រេងអ៊ិនធឺណិត PTT ប្រេងកម្ពុជា បានប្រាប់បញ្ចេញថាក្រោយស្ថានភាពកូវីដមានសភាពទួស្រាលការធ្វើដំណើររបស់ពលរដ្ឋចាប់ផ្ដើមវិលទៅរបៀបប្រកបដីវិញដែលជំរុញឲ្យការលក់ព្រេងអន្តរជាតិនៅស្ថានីយរបស់លោកមានកំណើនកើនឡើងខ្លាំងលោក so. បានបន្តថាដោយសារតែស្ថានីយព្រេងអន្តរជាតិរបស់លោកបានទិញសິດអាជីវកម្មពីក្រុមហ៊ុន PTT របស់ថៃ ដូចនេះរដ្ឋតម្លៃប្រេងអន្តរជាតិត្រូវគោរពទៅតាមការកំណត់របស់រដ្ឋលោកយល់ថាការឡើងថ្លៃនៃប្រេងអន្តរជាតិនេះគឺបណ្ដាលមកពីតម្លៃប្រេងឆៅអន្តរជាតិឡើងថ្លៃតែมันតេកទួងនឹងប៉ុនជោឆ្នាំចិនដែលចិននឹងប្រារព្ធពិធីនៃពេលក្នុងមុខនេះទេលោកបានបញ្ជាក់ថាក្រ ாய் ពីតម្លៃប្រេងចាប់ដើមឡើងថ្លៃជាបន្តបន្ទាប់រហូតដល់បច្ចុប្បន្នសាំងធម្មតាតម្លៃ4350រៀលនេះមុខ ពលឲ្យមានការលក់របស់លោកចាប់ផ្ដើមថយចុះនៅថ្ងៃធម្មតានិងអាចកើនឡើងវិញក្នុងថ្ងៃបុណ្យធានដោយអាចកើនពី8មល្លីលីត្រទៅ13មល្លីលីត្រក្នុងមួយខែលោកទីតូមម្ចាស់ស្ថានីយ៍អន្តរជាតិនៅតាមបណ្ដោយផ្លូវ217ក្នុងខណ្ឌមក្រាបានប្រាប់ឲ្យដឹងថាការលក់គ្រឿងអន្តរជាតិនៅស្ថានីយ៍របស់លោកបានថយចុះពី10មល្លីលីត្រមកត្រឹម7មល្លីលីត្រក្នុងមួយខែ លោកបានបន្តថាការថយចុះនេះអាចដោយសារតែពលរដ្ឋចាប់ផ្តើមកាត់បន្ថយការធ្វើដំណាំដែលមិនចាំបាច់ព្រោះតែប្រេងឥន្ធនៈ lang ថ្លៃលោកបានបញ្ជាក់ថាចាប់ពីចុងឆ្នាំ2021មានការលក់ប្រេងមានការកើនឡើងជាបន្តបន្ទាប់ជាពិសេសពលរដ្ឋរដ្ឋាភិបាលប្រកាសឲ្យមានការធ្វើដំណើការកម្សាន្ត lang វិញនាំឲ្យមានការធ្វើដំណើចច្រើនប៉ុន្តែចាប់តាំងពីតម្លៃប្រេង lang ថ្លៃមកវិញ ការលក់ក៏ថយចុះវិញផងដែរព្រោះបោះចាំងឡើងថ្លៃបែបនេះបរតក៏មិនសូវមានការធ្វើដំណើរច្រើនដែរបយងតាមសារព័ត៌មាន Reuters ចុះការពីថ្ងៃទី12ខែមករាតម្លាយប្រេងដែលបាននឹងការឡើង50%កាលពីឆ្នាំ2021នោះនឹងបន្តការឡើងបន្តបន្ថែមទៀតនៅក្នុងឆ្នាំ2022នេះគណៈដែលអ្នកវិភាគ class ធ្វើការជាកថាបញ្ហាគង្វាស់នៃសមត្ថភាពនៃផលិតកម្ម នឹងការវិន័យយកដែលមានដែនកំណត់នៅក្នុងវិស័យនេះនឹងធ្វើឲ្យតម្លៃប្រេងឆៅនឹងកើនឡើងដល់90ដុល្លារឬខ្ពស់ជាង100ដុល្លារក្នុងមួយបារ៉ែល